រដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចេញសេចក្តីជូនដំណឹងអំពីរដូវបិទនេសាទសម្រាប់ការធ្វើនេសាទក្នុងដែននេសាទទឹកសាបឆ្នាំ2024រដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចេញសេចក្តីជូនដំណឹងដល់សាធារណជននិងអ្នកនេសាទទាំងអស់អំពីរដូវបិទនេសាទសម្រាប់ការធ្វើនេសាទក្នុងដែននេសាទទឹកសាបឆ្នាំ2024រដ្ឋបាលជលផលបានកំណត់អំពីការបិទនេសាទដោយខាងក្រោមចាប់ពីថ្ងៃទី1ខែមិថុនាដល់ថ្ងៃទី30ខែកញ្ញាចំពោះដែននេសាទទឹកសាបរមៀនខេត្តកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងប៉ៃលិនបន្ទាយមានជ័យឧត្តរមានជ័យសៀមរាបកំពង់ធំព្រះវិហាររតនគិរីមណ្ឌលគិរីក្រចេះត្បូងឃ្មុំកំពង់ចាមនិងមួយផ្នែកនៃរាជធានីភ្នំពេញនិងខេត្តកណ្ដាលដែលស្ថិតនៅខាងជើងខ្សែស្របទន្លេចតុមុខចាប់ពីថ្ងៃទី1ខែកក្កដាដល់ថ្ងៃទី31ខែតុលារួមមានខេត្តព្រៃវែងស្វាយរៀងតាកែវខេត្តកំពង់ស្ពឺនិងមួយផ្នែកនៃរាជធានីភ្នំពេញនិងខេត្តកណ្ដាលដែលស្ថិតនៅខាងត្បូងខ្សែស្របទន្លេចតុមុខនៅក្នុងរយៈពេលបិទនេសាទនេះអ្នកនេសាទទាំងអស់ត្រូវប្រើតែឧបករណ៍នេសាទគ្រួសារដែលមានចែងក្នុងប្រកាសលេខ458ប្រកកសកចុះថ្ងៃទី22ខែតុលាឆ្នាំ2012កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា